បាទសូមអនុញ្ញាតគោរពទៅដល់ពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តក៏ដូចជារាជធានីលពូលមីងដែលកំពុងតែស្វែងរកបាទរថយន្តទូកជិះជាលក្ខណៈគ្រួសារតូចផងដែរបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទទើបតែយកមកថ្មីបាទរថយន្ត Kia Morning បាទឆ្នាំ05បាទពណ៌ខៀវខ្ចីតែម្ដងពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំបានធ្វើការបត់ថតបង្ហាញទៅដល់ពុកម៉ែបងប្អូនអំពីរថយន្តគ្រឿងនេះបាទគ្រប់កលុកកលៀតអំពីទឹកថ្នាំក៏ដូចជាម៉ាស៊ីនគ្រឿងខ្នងជើងក្រោមបាទឲ្យច្បាស់តែម្ដងមុនពុកម៉ែបងប្អូនសម្រាប់ចិត្តមកឡាននៅកន្លែងបងប្អូនផ្ទាល់បាទសម្រាប់ឡានគ្រឿងនេះក៏នៅស្រស់ស្អាតទាំងសាច់ដែកទាំងទឹកថ្នាំគឺអត់មានប្រវត្តិស្ងោរដោពណ៌ឬក៏បុកប៉ះអីទេបាទនៅសំណុំឃ្លាំងស៊ីនតែម្ដងបាទមុនខ្ញុំបាទធ្វើការថត live លម្អិតជូនបាទសម្រាប់ពុកម៉ែបងប្អូនថ្មីដែលចូលមកកាន់ channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ subscribe និងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីពុកម៉ែបងប្អូនទទួលបាននូវព័ត៌មានរថយន្តថ្មីមួយទឹកដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទអញ្ចឹងសូមពុកម៉ែបងប្អូនចុចម្នាក់មួយទៅនៅខាងក្រោមវីដេអូបាទអក្សរ subscribe ដែលមានពណ៌ក្រហមអញ្ចឹងក៏បីចំណាយពេលយូរបាទសូមតាមដានជាមួយបងប្អូនបាទចំនួន 4-5 នាទីអំពីការថតលម្អិតអំពីរថយន្តគ្រឿងនេះបាទដូចបងប្អូនមកឃើញបាទរថយន្តគឺមានពណ៌ខៀវខ្ចីតែម្ដងបងប្អូនស្រស់ស្អាតមែនទែនបាទជាមួយនឹងការតុបតែងបាទ sensor គឺលេងមួយជុំតែម្ដងបាទឡានគឺនៅស្រស់ស្អាតលេង UV បិទកញ្ចក់ UV រួចរាល់ជាស្រេចបាទតុបតែងរួចរាល់ជាស្រេចហើយឡាននេះបងប្អូនយកទៅគឺចំណាយថវិការៀបចំទៀតទេបាទគឺយកទៅគឺប្រើប្រាស់តែម្ដងបាទសម្រាប់សម្បកកង់ក៏ដូចជាយ៉ានគឺស្រស់ស្អាតមែនទែនបាទនៅថ្មីបងប្អូនបាទជាមួយនឹងអេណុកបាទប៉ាណាសងខាជុំវិញឡានគឺបិទបាទស្រស់ស្អាតមែនទែនអញ្ចឹងសម្រាប់បងប្អូនដែលមានគ្រួសារតូចល្មមបាទ Kia Morning បាទគឺជិះស្រួលបងប្អូនស៊ីសាំងតិចទេបាទឡានមួយគ្រឿងនេះគឺមានផ្លាកលេខបាទរតនគិរី 2B 7716បាទផ្លាកលេខ QR code ផ្លាកលេខជួនថ្មីបាទជាមួយនឹងជង្គៀងមុខបាទស្រស់ស្អាតមែនទែនបាទលេងស្គុតលេងអីបាទបិទស្រស់ស្អាតមែនទែនជាមួយនឹងទឹកថ្នាំគឺអត់មានប្រវត្តិស្ងោរដូរពណ៌ទេបាទពណ៌ស៊ីនតែម្ដងហើយសាច់ដែកបាទហាប់ណែនតែម្ដងបងប្អូនបាទនៅស្រស់ស្អាតអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តក៏ដូចជារាជធានីបាទដែលចង់បានទុកជិះបាទជាលក្ខណៈគ្រួសារតូចបាទរស់រឡាងបាទសម្រាប់ឯកសារគឺឯកសារនៅមួយសេតតែម្ដងគ្រប់គ្រាន់បាទអត់មានបញ្ហារឿងឯកសារទេបាទឡាននេះជាមួយនឹងទឹកថ្នាំបងប្អូនមកឃើញបាទនៅអាឡុងស្រោលតែម្ដងអត់មានទោះកន្លែងណាទេបាទទឹកថ្នាំជាប្រភេទឡានhalf full បងប្អូនបាទ05 half full បាទឡានស្អាតបាទជង្គៀងក្រោយដូចគ្នាដែរបងប្អូនបាទនៅថ្មីមែនទែនបាទឡាននេះនិយាយទៅអត់ទាស់ទេបងប្អូនសាច់ដែកទឹកថ្នាំបាទការតុបតែងគឺរួចរាល់ជាស្រេចអញ្ចឹងសម្រាប់បងប្អូនដែលយកទៅបាទគឺមិនបាច់ចំណាយថវិកាបាទដើម្បីរៀបចំឡានទៀតទេបាទខាងខ្ញុំរៀបចំរួចរាល់ជាស្រេចបាទឡានមួយគ្រឿងនេះគឺធានាជូនបាទគឺឡានស្អាតបាទសម្រាប់ខាងក្នុងបាទគឺស្រោមពូកក៏នៅស្អាតបងប្អូនបាទស្រោមពូកកម្មញ្ញស៊ីនតែម្ដងខាងក្នុងលឿងបងប្អូនឡាននេះបាទគឺស្អាតមែនទែនជាមួយនឹងគ្រឿងជ័រអត់មានបែកបាក់ប្រឡាក់ប្រឡូកទេបាទឡានថ្មីមែនទេបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានគ្រួសារតូចល្មមបាទអាចទិញជិះបានហើយបាទតម្លៃក៏សមរម្យផងដែរជាមួយនឹងកលុកកលៀតក៏នៅបាទអស់ទាស់នៅស្អាតមែនទេឡាននេះសាច់ដែកគឺធានាជូនអត់មានពុកមានច្រេះទេបាទឡាននេះបាទខាងក្នុងបងប្អូននឹងឃើញបាទនៅថ្មីមែនទេបាទឡាន Kia Morning គឺជាប្រភេទឡានលេខអូតូបងប្អូនបាទឡានគ្រឿងនេះគឺលេខអូតូហើយជាគណៈhalf full បងប្អូនបាទ half full ម៉ាស៊ីនត្រជាក់ប្រអប់លេខគឺអត់មានបញ្ហាទេបាទនៅថ្មីនៅត្រជាក់ខ្លាំងមែនទែនតាប់ឡូនៅអែមបាទអត់មានបែកបាក់ស្លេកស្លោកទេបាទនៅថ្មីមែនទែនជាមួយនឹងជញ្ជាំងទ្វារសងខាងបាទនៅហាប់ណៃអត់មានបែកបាក់អីទេបាទនៅថ្មីមែនទែនឡាននេះបាទអញ្ចឹងសម្រាប់កងតួសាំងកងតួគីឡូអីក៏នៅដំណើរការធម្មតាបងប្អូនបាទប្រព័ន្ធភ្លើងអីនៅដំណើរការធម្មតាផងដែរអត់មានបញ្ហាទេបាទគ្រឿងជួងក្នុងក៏នៅថ្មីតែម្ដងបងប្អូនដូចឡានឃ្លាំងអញ្ចឹងបាទឡាននៅស្អាតមែនទែនបាទជាមួយនឹងមញ៉េថាច់ហ្នឹងបងប្អូននៅដំណើរការធម្មតាបាទអញ្ចឹងបាទបន្តតាមដានជាមួយខ្ញុំបាទបាទបន្តិចទៀតបាទខ្ញុំបាទនឹងថតខាងម៉ាស៊ីនបាទទឹកថ្នាំបងប្អូនមកឃើញនៅមួយជុំស្អាតមែនទែនអញ្ចឹងឡាននេះបងប្អូនមកទៅមកមើលមិនខកបំណងទេបាទបាទសម្រាប់ខាងម៉ាស៊ីនបងប្អូនបាទគឺម៉ាស៊ីនថ្មីមែនទែនបាទ
ជាមួយនឹងអត់មានប្រវត្តិរុះរើម៉ាស៊ីនឬក៏ផ្លាស់ប្ដូរទេបាទម៉ាស៊ីនស៊ីនតែម្ដងហើយអត់មានលេចប្រេងសើមអីទេបាទនៅស្ងួតមែនទែនបាទម៉ាស៊ីនបងប្អូនមកឃើញបាទនៅស្ងួតចេះតែម្ដងបាទឡាននៅម៉ាស៊ីនល្អជាមួយនឹងក្លុបកលៀតសាច់ដែកបាទអត់មានបុកប៉ះទេបាទឡានគឺនៅដូចសំណុំឃ្លាំងតែម្ដងបងប្អូនបាទសាច់ដែកគឺខ្ចីបាទក្លុបកលៀតនៅស្អាតមែនទែនបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទដែលចាប់អារម្មណ៍បាទនៅព័ត៌មានលម្អិតបន្ថែមអាចធ្វើការសាកសួរខ្ញុំបាទបានចំពោះតម្លៃនិងលេខទូរស័ព្ទបាទខ្ញុំបាទនឹងដាក់ខាងក្រោមវីដេអូបាទរុះរាន់ឡើងឡានតម្លៃឡានស្អាតតម្លៃទូទូបាទរុះរាន់ឡើងបាទអញ្ចឹងខ្ញុំបាទនឹងនាំពុកម៉ែបងប្អូនទៅមើលខាងក្រោយបន្តិចបាទឡានបិទ UV រួចរាល់ទៀតបងប្អូនបាទលេង UV បិទ UV រួចរាល់ទៀតកាលពីកម្ដៅថ្ងៃបាទសម្រាប់ខាងក្រោយបងប្អូនមកឃើញបាទឡានអាចដាក់អីវ៉ាន់បានខ្លះដែរបាទធាម៉ូនីងខាងក្រោយបាទអាចដាក់អីវ៉ាន់បានដែរជាមួយនឹងគ្រឿងជួរបាទនៅថ្មីអត់មានបាទសលេកស្លោឆ្កោទេបាទនៅថ្មីមែនទែនបាទខ្ញុំបាទធ្វើការថតចែកជូនលម្អិតជូនពុកម៉ែបងប្អូនប៉ុណ្ណឹងបាទបើសិនជាបងប្អូនចាប់អារម្មណ៍អាចឡើងមកមើលឡាននៅកន្លែងបងប្អូនផ្ទាល់បាទធ្វើការតេស្តឡានសាកឡានបាទមុនបងប្អូនសម្រេចចិត្តបាទអញ្ចឹងខ្ញុំបាទសូមអរគុណបាទទៅដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកការថត live អំពីរថយន្តរបស់ខ្ញុំបាទអញ្ចឹងបើសិនពុកម៉ែបងប្អូនថ្មីបាទចូលមកហើយមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយបាទអក្សរពណ៌ក្រហមនៅខាងក្រោមវីដេអូបាទនឹងដាក់សញ្ញារូបកណ្ដឹងបាទដើម្បីពុកម៉ែបងប្អូនបាទទទួលបានរាល់វីដេអូថ្មីនិងរថយន្តម៉ាកផ្សេងទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃផងដែរបាទសម្រាប់រថយន្តមួយគ្រឿងនេះបងប្អូនចាប់អារម្មណ៍អាចមកមើលឡានផ្ទាល់ឬក៏បងប្អូនធ្វើការសាកសួរខ្ញុំបាទបន្ថែមទៀតបាទលេខទូរស័ព្ទនិងតម្លៃខ្ញុំបាទដាក់ខាងក្រោមវីដេអូបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា